ជំរាបសួរបាទប្រិមិត្តរបស់ខ្ញុំបាទអេដមីនកូនបាស៊ីបាទថ្ងៃនេះយើងមកជួបគ្នាទៀតហើយនៅក្នុងការវិភាគបាទប៉ុន្តែមិនមែនជាការវិភាគបាល់ទាត់ទេគឺយើងបដូរប្រធានបទមកវិភាគប្រដាល់វិញម្ដងដោយសារអីដោយសារតែស្អែកនេះគឺមានការប្រកួតសំខាន់ណាស់ដូចមែនយូប៉ះលីវើពូលអញ្ចឹងបងប្អូននោះគឺការប៉ះគ្នារវាងកីឡាករធឿនធីរ៉ាបាទដែលជាកីឡាករកំពុងតែឡើងជើងដូចមែនយូបាទនៅប្រទេសកម្ពុជារបស់យើងហើយមករូបទៀតក៏កំពុងតែឡើងជើងបាទដូចក្រុមហងក្រហមលីវើពូលដែរគឺកីឡាករសាមីបិនចាមិកមកពីប្រទេសថៃការប្រកួតនេះគឺធ្វើឡើងនៅទីក្រុងប៉ោយប៉ែតបាទថ្ងៃទី18ខែ3ឆ្នាំ2023មានការផ្សាយផ្ទាល់ពីទូរទស្សន៍ជាតិនៃកម្ពុជារៀងហៅកាត់ថាTTK អញ្ចឹងកុំភ្លេចរងចាំទស្សនាទាំងអស់គ្នានៅថ្ងៃស្អែកណាបងប្អូនបាទឥឡូវកុំអោយខាតពេលយូរយើងទៅមើលពីប្រវត្តិប្រកួតបាទប្រវត្តិវ័យរបស់កីឡាករទាំងពីរបន្តិចសិនយើងនិយាយពីកីឡាករធឿនធីរ៉ាមុនតើតោងជាមួយនឹងកីឡាករធឿនធីរ៉ាបាទប្រកួតសំខាន់ៗដែលប៉ះជាមួយសត្វតែប្រេស៊ីលនោះគឺប្រកួតទី1គឺគេបានយកឈ្នះទៅលើកីឡាករ Thiago បាទដណ្ដើមពានរង្វាន់បាទជាស្រ័យបាទដណ្ដើមខ្សែក្បាត់ IPCC គុនខ្មែរ World Champion នៅពេលនោះគឺធឿនធីរ៉ាបានដាក់មកកែងបែកក្បាលបាទកីឡាករ Thiago ហូឈៀមដូចបាទអាកមន់អញ្ចឹងនៅក្នុងទឹកទី4នោះមកកែងរង្វាន់មកបាញ់ឆ្វាចតែម្ដងពិតជាអស្ចារ្យមែនទែនធឿនធីរ៉ាអញ្ចឹងបានន័យថាអាវុធរបស់ធឿនធីរ៉ាគឺបាទកែងហ្នឹងហើយអាវុធសំខាន់របស់គេហើយក៏ជាអាវុធសម្លាប់របស់គេតែម្ដងបាទប្រកួតមួយទៀតគឺគេបានយកឈ្នះទៅលើកីឡាករ Babento នៅក្នុងទឹកទី1បាទសັບយកបាទមែនបេនតូគឺគាត់មិនអាចតដៃរូបនោះទេបាទដួលក្រឹបតែម្ដងបាទទោះបីជាមានកម្ពស់ជាខ្ពស់ជាងកីឡាករធឿនធីរ៉ាក៏គាត់មិនអាចទៅរួចដែរបាទត្រឹមតែទឹកទី1តែប៉ុណ្ណោះចំណែកឯកីឡាករសាមីបាបេនជាម៉ាក់ដែលមកពីប្រទេសថៃបាទគេក៏កំពុងតែល្អកំពុងតែឡើងជើងដែរបាទទោះបីជាកាលពីមុនគេធ្លាប់បាចាញ់កីឡាករព្រំសំណាងក៏ដោយប៉ុន្តែពីប្រកួតចុងក្រោយរបស់គេនៅទឹកដីប្រទេសកម្ពុជារបស់យើងគឺគេបាទផ្ដួលដៃគូឲ្យសន្លប់ទាំងអស់តែម្ដងបាទទី1គឺគេផ្ដួលកីឡាករឡាវចន្ទ្រាបាទឲ្យសន្លប់នៅក្នុងទឹកទី2បាទឡាវចន្ទ្រានោះគឺត្រូវតែមួយដៃទេបងប្អូនមួយដៃចំនេះគឺសន្លប់ស្ដោកតែម្ដងមិនអាចងើបរួចទេបាទនៅទឹកទី2ហើយការប្រកួតនោះគឺពិតជាល្អមើលខ្លាំងមែនទែនបាទដាក់យកទាស់តែសន្លប់អើយបាទបេនជាម៉ាក់ល្អយ៉ាងនេះមួយប្រកួតទៀតរបស់កីឡាករបាទសាមីបេនជាម៉ាក់គឺធ្វើឡើងនៅបាទខេត្តកំពង់ឆ្នាំងបាទថ្ងៃទី11ខែ3ឆ្នាំ2023នៅពេលនោះគឺគេបានយកឈ្នះទៅលើកីឡាករបាទធុនរទ្ធីនៅក្នុងទឹកទី1តែម្ដងបាទការប្រកួតនេះគឺបាទកីឡាករសាមីបេនជាម៉ាក់បានទាត់ទៅលើកីឡាករធុនរទ្ធីបាទឲ្យក្រិចជើងបាទឲ្យកលិចជង្គង់បាទស្រួលមិនស្រួលហ្នឹងបាទអាចដាច់សរសៃ ACL ដូចការប្រកួតបាល់ទាត់ឯកថាបានដែរមួយជើងរបស់គាត់ធ្ងន់ណាស់បងប្អូនមកសាមីបេនជាម៉ាក់ធ្ងន់មែនតើបាទធ្ងន់ខ្លាំងមែនតើបាទនេះគឺជាប្រវត្តិប្រកួតបាទប្រវត្តិប្រដាល់របស់កីឡាករទាំងពីរទាំងសាមីបេនជាម៉ាក់ហើយនិងបាទកីឡាករធឿនធីរ៉ាអញ្ចឹងពួកគាត់ទាំងពីរគឺល្អដូចគ្នាវាយបាទដៃគូឲ្យសន្លប់ដូចគ្នាគាត់ថាធឿនធីរ៉ាការដងខ្សែក្បាត់ IPCC នោះគឺគាត់បានពុះកែងបាទគេហៅថាស្អីគេបាទដូចជាប្រខណ្ឌពុះសេឡាមិននោះបាទឡាំបែកហូរឈាមនឹងឯងបាទនៅក្នុងទឹកទី4អញ្ចឹងធឿនធីរ៉ាក៏អែមដែរបាទដាក់ឲ្យគូប្រកួតបែកឈាមដោយអាកមន់បាទឥឡូវយើងចូលទៅដល់ប្រវត្តិប៉ះគ្នាម្ដងបាទធឿនធីរ៉ាជាមួយនឹងសាមីបេនជាម៉ាក់គឺធ្លាប់ប៉ះគ្នានៅបាទការផ្សាយផ្ទាល់តកនៅពេលនោះក៏ខ្ញុំបានទៅទស្សនាផ្ទាល់ដែរបាទគឺបានត្រឹមតែស្មើពិន្ទុគ្នាតែប៉ុណ្ណោះមែនតើទៅបងប្អូនបាទនៅក្នុងការប្រដាល់នៅទូទាស់ជាតិកម្ពុជាកាលបាទធឿនធីរ៉ាប៉ះជាមួយនឹងសាមីបេនជាម៉ាក់ខ្ញុំឃើញថាបាទធឿនធីរ៉ាមិនសូវមានប្រៀបជាងកីឡាករសាមីបេនជាម៉ាក់ទេបាទបេនជាម៉ាក់មានប្រៀបជាងបាទមានប្រៀបជាងហើយក៏មានមតិមួយចំនួនក៏បានលើកឡើងថាបាទកីឡាករធឿនធីរ៉ាវាយនៅពេលនោះដូចជាវាយលេងសើចបាទមិនខំប្រឹងឲ្យគ្នាខំប្រឹងមិនខ្មិចបាទវាយបាទ
តិចតិចសិនទៅបើថាគេត្រៀមវាយខ្សែក្រវ៉ាត់អញ្ចឹងក៏គេមិនសូវជាលូកអីដើម្បីឲ្យមានបញ្ហារបួសដែរខ្លាចតែមានបញ្ហារបួសឆ្លោះដៃឆ្លោះជើងវាយជាមួយធីអាហ្គោម្បានហ្នឹងគឺអេតេបេសាវហើយបាទអញ្ចឹងហើយទើបធ្វើឲ្យកីឡាករធឿនធីរ៉ាអាចថាបច្ចេកមិនអស់ក្បាច់ដែរណាបាទការប្រកួតនៅពេលនោះបាទអញ្ចឹងហើយទើបធ្វើឲ្យបាទកីឡាករសេមីបេនជាមិចគាត់មានប្រៀបជាងតិចតែយ៉ាងណាក៏បានត្រឹមតែស្មើគ្នាបន្ទុកស្មើបន្ទុកគ្នានឹងឯងយើងបានដឹងហើយបាទទាំងប្រវត្តិប្រកួតបាទទាំងប្រវត្តិប៉ះគ្នារបស់កីឡាករទាំងពីរយើងនិយាយពីបាទចំណុចសំខាន់សំខាន់បាទអាវុធមុតស្រួចរបស់កីឡាករទាំងពីរបន្តិចសម្រាប់កីឡាករសេមីបានជាមេកបាទខ្ញុំមើលបានប្រមាណប្រកួតនេះគឺគាត់ខ្លាំងជើងបងប្អូនបាទខ្លាំងជើងជាងខ្លាំងដៃទៅទៀតមកជើងរបស់គាត់គឺធ្ងន់ខ្លាំងមែនទែនបាទហើយសម្រាប់កីឡាករធឿនធីរ៉ាជើងរបស់គាត់គឺមិនសូវទេប៉ុន្តែដៃហើយនឹងកែងងន់ណាស់បងប្អូនអើយបាទសុទ្ធតែប្រខណ្ឌពុះសិលាឯណានោះគឺបាទអេមណាស់ធឿនធីរ៉ាបាទដៃរបស់គាត់ហើយកាយហ្នឹងគឺលះតែម្ដងបាទដូចកៅប៉ះជាមួយនឹងបាទបេនតូអញ្ចឹងដៃបាទសັບយកបាទបេនតូមានតដៃតណាស់ដូចធីអាហ្គោអីពងធ្វើអញ្ចេះបាទធឿនធីរ៉ាដាក់មកកែងភុះហោឈាមឆ្វាចបាទអញ្ចឹងធឿនធីរ៉ាគេខ្លាំងដៃហើយនឹងកែងចំណែកឯកីឡាករបាទសមីបេនជាមេគឺគេខ្លាំងជើងមកជើងធ្ងន់ជាងរ៉ូណាល់ដូសុទ្ធបាល់បាទពីតបូលទុកបញ្ចូលទីទៀតបាទអេម៉ាបាទកីឡាករសមីបេនជាមេឥឡូវបងប្អូនបាទយើងដឹងហើយបាទយើងវិភាគជូនបងប្អូនហើយបាទថាណាខ្លាំងអីណាខ្លាំងអីណាបាទហើយតកតងជាមួយនឹងប្រវត្តិប្រកួតក៏ខ្ញុំបានរៀបរាប់ហើយដែរប្រវត្តិប៉ះគ្នាក៏យើងដឹងហើយដែរបាទសម្រាប់កីឡាករទាំងពីរយើងចូលទៅដល់ការទស្សន៍ទាយលទ្ធផលវិញម្ដងសម្រាប់ការប្រកួតប្រដាល់បាទរវាងកីឡាករធឿនធីរ៉ានិងបាទកីឡាករសមីបេនជាមេនេះខ្ញុំគិតថាធឿនធីរ៉ានឹងជោគឈ្នះទៅលើកីឡាករសមីបេនជាមេហើយការប្រកួតនេះគឺខ្ញុំគិតថានឹងមិនដល់ទឹកទី5ទេបាទច្បាស់ជាសន្លប់នៅក្នុងទឹកណាមួយក្នុងចំណោមទាំង5ទឹកនេះបាទធឿនធីរ៉ាបាទនិយាយស្មោះត្រង់ទៅគាត់នឹងបញ្ចេញឲ្យអស់ក្បាច់ហើយដើម្បីសាងមុខមាត់បាទសាងកេរ្តិ៍ឈ្មោះឡើងវិញបន្ទាប់ពីមានការរិះគន់ថាគាត់វាយមិនអស់កាលប៉ះគ្នានៅតតកបាទជាមួយនឹងកីឡាករសមីបេនជាមេកបានត្រឹមតែស្មើគ្នាឯងអញ្ចឹងគាត់នឹងទៅទាំងដៃបាទគាត់នឹងទៅទាំងជើងបាទទៅទាំងកាយប្រខ័ណ្ឌពុះសិលាគឺទៅទាំងអស់តែម្ដងបាទសម្រាប់កីឡាករធឿនធីរ៉ាបាទស៊ូបាទយ៉ាងណាក៏យើងនៅតែសង្ឃឹមជូនពរឲ្យកីឡាករធឿនធីរ៉ាទទួលបានជ័យជំនះលើកីឡាករសមីបេនជាមេកកុំឲ្យស្មើទៀតឲ្យសោះណាធីរ៉ាបាទសូមប្រាំតែប៉ុណ្ណឹងទេបាទអញ្ចឹងគឺខ្ញុំគិតថាបាទធឿនធីរ៉ានឹងយកឈ្នះទៅលើកីឡាករសមីបេនជាមេកបាទបើយើងទៅតាមបាទប្រភពពីបងមូនីគាត់បានបញ្ជាក់ថាបើសិនជាកីឡាករសមីបេនជាមេកនេះបាទឈ្នះកីឡាករធឿនធីរ៉ាគឺគាត់នឹងមានឱកាសទៅវាយជាមួយនឹងកីឡាករព្រំសំណាងម្ដងទៀតនៅកឡូ72នេះតែម្ដងបាទព្រោះថាកីឡាករសមីបេនជាមេកធ្លាប់សន្លប់របស់បងប្រុសព្រំសំណាងម្ដងហើយបាទអញ្ចឹងគឺបើសិនជាបាទកីឡាករសមីបេនជាមេកឈ្នះធឿនធីរ៉ានៅប្រកួតនៅថ្ងៃស្អែកនេះគឺមានឱកាសច្រើនមែនទែនបាទប្រហែលជាខាងទ្រូទោះបាទមិនដឹងថាស្ថាប័នណាទេគាត់នឹងផ្គូផ្គងបាទកីឡាករសមីបេនជាមេកឲ្យប៉ះគ្នាជាមួយនឹងកីឡាករបាទព្រំសំណាងហើយបាទសិនជាសមីបេនជាមេកធ្វើបានល្អនៅប្រកួតថ្ងៃស្អែកនេះបាទបច្ចុប្បន្នទៀតបងប្អូនបាទសម្រាប់កីឡាករធឿនធីរ៉ានិងសមីបេនជាមេកកឡូរបស់ពួកគាត់គឺថ្លឹងរួចរាល់អស់ហើយបាទនៅមុននេះបន្តិចកឡូរបស់កីឡាករធឿនធីរ៉ាគឺ 71.9 បាទគីឡូហើយបាទកីឡាករសមីបេនជាមេកគឺ 71.8 ខុសគ្នាតែមួយខាំទេប៉ុណ្ណឹងគឺអត់អីទេបងប្អូនបាទវាយបានបាទអរគុណបងប្អូនបាទសម្រាប់ការតាមដានបាទការវិភាគបាទប្រដាល់របស់ខ្ញុំបាទអមមានគុណបាល់ស៊ីនៅលើ Playground Sport យើងជួបគ្នានៅការវិភាគប្រដាល់បាទបាល់ទាត់ផ្សេងៗជាបន្តទៀតបាទអរគុណច្រើនបាទបាយបាយ